អ uh, okay. well e, no ូខេសួស្ដីទាំងអស់គ្នាអឺមកយកក្រោយនេះខ្ញុំមិនសូវជាមានពេលចេញ YouTube ប៉ុន្មានទេអ្នកទាំងអស់គ្នាហើយដោយសារខ្ញុំលពលមួយការងារបន្តខ្លួនខ្ញុំពេចហើយអឺក៏មិនសូវជាមានពេលលេងស្រាប់ហ្គេមចេញ Mobile ដែរហើយវាប្រហែលក្នុងការខ្វះទៀតដោយសារវាចាញ់ជាអសរពិចារណាវាជាផ្សារវៀតណាមអញ្ចឹងណាហើយអញ្ចឹងខ្ញុំក៏អត់ចេះមើលដែរមិនមែនមិនសូវចេះគឺអត់ចេះហ្មងវៀតណាមនឹងហើយថ្ងៃនេះយើងនិយាយពីររឿងរឿងទី1អឺខ្ញុំនាំឲ្យស្ងល់ហេតុអីក៏អ្នកទាំងអស់គ្នាគិតថាចេញ Mobile មួយនេះ វាសំខាន់ទៅលើពេកក្នុងសហ phau នឹងឯងចិត្តទៅទៅខ្ញុំចង់ recommend ថាចេះចំពោះសហ phau ពេលបច្ចុប្បន្នហ្នឹងឯងចេះ mobile វាអត់សំខាន់ទៅលើសហ phau ឯងភីអរអូពេកហ្នឹងរបស់ភីអរអូហ្នឹងវាសំខាន់ដែរប៉ុន្តែឧទាហរណ៍ជាក់ស្ដែងអូខេ hero ខ្ញុំនេះចាំតិចអឺ hero នេះបើយើងមើលទៅកពីខ្ញុំពងពាក់ហ្នឹងឯងវាបានត្រឹមតែ8 level ពីពេកទេ អីបើសិនជាករណីនៅជិះអ៊ីក្រមហ៊ុនសបាយនៅពេលដែល២ពេកយើងប្រហែលយកអាតិចដោយសារហេតុអីប្រជាទុទៅប៉អ៊ី zat យ៉ាងហោចណាស់ក៏បាន៣ដល់៤ពេកដែរតាមបៃងីស្រួលលេងណាប៉ុន្តែសម្រាប់ជិះអ៊ីម៉ូបាយមួយនេះវាអត់ប្រកាន់ទេអ្នកទាំងអស់នេះមូលហេតុអីខ្ញុំថាវាអត់ប្រកាន់អឺដោយសារស្គីលនីមួយៗយើងអាចធ្វើការកំណត់ទៅតាមប្រភេទទៅ២ណាឧទាហរណ៍ជាស្ដាយខ្ញុំកំណត់ឲ្យមើលយើងចូលឲ្យនេះមក ចូលកន្លែងកម្ពុជាអញ្ចឹងវាមានកម្លាំងខាងលើនេះពីទី1រហូតដល់ទី12នេះឃើញទេអ្នកឃើញទេទី1ដល់ទី12នេះអញ្ចឹងមានន័យថាពី1ដល់12នេះគឺយើងអាចធ្វើការកំណត់ skill ទៅតាមក២ប៉ឧទាហរណ៍ជាក់ស្ដែងណាអូខេអញ្ចឹងខ្ញុំកំណត់ទី1គឺនេះយ៉ាងផាស់នេះឃើញទេអញ្ចឹងវាមានលេខ1ពីក្រោមអញ្ចឹងមានថា skill មួយនេះនេះអា skill យ៉ា skill មួយនេះយើងកំណត់ឲ្យវា ក២មួយណាអញ្ចឹងយើងត្រូវចុចលើលេខ1នេះមកអញ្ចឹងមាន២ក២យើងរឹសឃើញហ៎អាសុភវ៉ាឡេតខ្ញុំហាត់បាន91%វាស្មើនឹង11 sphere សុភរ៉ាត់ក្លោតខ្ញុំហាត់បានតែ75%ឯងវាស្មើនឹង9 sphere អញ្ចឹងក២ដែលយើងគួរប្រើក៏យើងប្រើក២នេះអញ្ចឹងយើងដល់ប៉ះ klik លើវាមកឃើញហ៎អញ្ចឹងមានថាដល់ពេលដែលយើងប្រើ skill អឺឆាវក២វារត់ចូលក២មួយនេះឃើញហ៎ស្រួលទេអញ្ចឹងមួយទៀត skill ទី2 ជាទូទៅ skill ទី2គឺយើងមើលដែរអញ្ចឹងយើងប្រើ water break water break នេះសម្រាប់ skill isat គឺជា skill កាត់កាត់ skill ប្លាច់ skill យើង comby វាឲ្យគួរជាប់បាទដូចយើងប្រើឆាវអញ្ចឹងវាវាគួរជាប់រហូតដល់វា100%បានវាទៅប្រើ skill វិញបានតែយើងប្រើ water break កាត់ skill ឆាវអញ្ចឹងអឺ water break ខ្ញុំចែកឡើងពីមើល water break ជាទូទៅគឺគេត្រូវតម្រូវមាន art ដែរបើអត់មាន art ក៏យ៉ាប់ដែរហើយភាគរយ ដែលយើងអាចដាក់ water break បានខ្ញុំរីខមែនដាក់យ៉ាងហោចណាក៏73ទៅ75%ដែរទៅវាកាត់3 second ណាចាំខ្ញុំត View គពីឲ្យមើលហើយអឺវាភាគរយទី4នេះនឹងឲ្យមិនយកភាគរយទី3ឯងអញ្ចឹងបើមិនសិនទីកណីខ្ញុំហ៊ានថាដាក់សប្រហូវនេះចូលសម្រាប់ប្រើ skill water break នេះអញ្ចឹងវា countdown កាត់3 second វាអត់បានទេណាអញ្ចឹងអត់ទេអញ្ចឹងយើងប្រើនេះគពីនេះយើងដាក់ប្លុក click លើវាឃើញត្រត់ចូលទេអញ្ចឹងដល់ពេលដែលយើងប្រើ water break អ៊ីចឹងមានថាអា skill កពីអ្នកវារត់ចូលមក water break ហ្នឹងឃើញទេអញ្ចឹងនេះហៅជាមូលហេតុដែលខ្ញុំនិយាយថាហេតុអីក៏អ្នកទាំងអស់គ្នានៅតែគិតថា fake នៅក្នុង game ជេ fake សពៅក្នុង game ជេ mobile មួយនេះវាមានសារៈសំខាន់ខ្ញុំគិតថាវាអត់សំខាន់ទេអ្វីដែលសំខាន់ជាងគេនេះគឺ level នៅពេលដែលយើងហាត់បាន10មិចវាស្អាតហ្នឹងហើយប៉ុន្តែបើយើងហាត់បាន3 4 fake ក៏វាស្អាតដែរតែថាយើងយល់អត់អាចទៅឃើញលោយជាងណាតែបើយើងហាត់បានតែ2ឃើញវាមើលទៅវាដូចក្រក់មើលទេហ្នឹងហើយតែប៉ុណ្្នឹងឯងប៉ុន្តែសួរ ពេលបច្ចុប្បន្នសម្រាប់ហ្គេមចេកមូបាយមួយនេះវាមានសារៈសំខាន់អត់អត់ទេដោយសារយើងអាចសិត skill ទៅតាមកពីបាក់បានហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាមានមកសុផូវ support 10ក្បាលសិតមកទាំង10 12ក្បាលសិតមកទាំង12ក្បាលបែបហ្នឹងមកឃើញទេហ្នឹងឯងថាប៉ុណ្្នឹងឯងអញ្ចឹងឧទាហរណ៍ skill ស្រីផ្សេងទៀតគេអូឧទាហរណ៍ថាខ្ញុំប្រើលូណាមើលអាណាលូណានេះលូណាណាលូណានេះខ្ញុំប្រើបែបនេះខ្ញុំមានពីជំរឹះអញ្ចឹងបើខ្ញុំប្រើកពីមួយនេះខ្ញុំប្រើលូណាដែរតែបានតែ អឺអានេះបាន11ស្វេតែបើខ្ញុំប្រើកាពីនេះបានតែ9ស្វេទេអញ្ចឹងខ្ញុំប្រើកាពីទៅឃើញទេអញ្ចឹងបែបហ្នឹងចុចលើ skill Luna 11ស្វេឃើញទេស្រួលទេនឹងអាចប្របាយទេអញ្ចឹងយើងសិតរហូតដល់12 skill ហើយអា skill ក្រោមនេះខ្ញុំបាទយើងប្រាប់ទេណាអានេះយើងប្លាច់ target ចោលមានន័យថា target អីគេឃើញទេយើងកបាយកបាយនឹងចុចចាញ់ target នេះ target មានន័យថាវាស្លេចទៅលើ enemy នឹងឯ enemy បើយើងនិយាយថា monster ដែលវាចេញមកវាជាប្រភេទ enemy ដល់សារវាយើងអាចបីវាបានណា តែបើសិនជាហេរ៉ូតែគេដូរ PK ផ្សេងគឺវាចាប់ត ார்க េតទៅលើហេរ៉ូហ្នឹងឯងអញ្ចឹងបើសិនយើងផ្ដាច់ចំផ្ដាច់ត ார்க េតមួយនេះអត់ប្រយ ãi ទេណាអ្នកទាំងនេះគាត់តែចូលមកកន្លែងហ្នឹងមកយើងដាក់ skill ប្រទៅផ្ដាច់ត ார்க េតមកផ្ដាច់ចោលទៅអស់អញ្ចឹងដល់ពេលដែលយើងប្រា skill មួយហ្នឹងវាអត់ចាប់ត ார்க េតទៅលើហេរ៉ូទេនេះ skill មួយពីរបីហ្នឹងឯងនេះឃើញទេចាំវាត្រូវដោយប៉អេសហ្សឯងត្រូវហ៎អេសហ្សហ្នឹងគេខ្ញុំថាត្រូវអេសហ្សដល់ពេលដែលវាគប់ស្បងណាដល់ពេលដែលយើង neural momentum ជួចឃើញណាហ្នឹងហើយហើយបាច់មកខាងនេះប្រត់ momentum ជួចតែបើយើងហ៊ានដាក់ target ឃើញណាតើវាលូត target មកស្វានេះហើយអញ្ចឹងដល់ពេលដែលយើងគប់ស្បងអត់មានទៅមុខដូច hero យើងបាយជិះណានេះវាថយមកស្វាក្រោយថងនេះឃើញណានេះឧទាហរណ៍ជាក់វាគៀកជិះអ្ហេអញ្ចឹងស្បងរត់មកខាងក្រោយយើងអញ្ចឹងគប់ target ដាក់ត្រូវទេអញ្ចឹងគេប្រាច់បែបហ្នឹងខ្ញុំអាចប្រាច់ប្រាប់បានត្រោះត្រោះហ្នឹងណាហ្នឹងហើយចឹងខ្ញុំបង្ហាញកពីមើលតិចឃើញណាអ្នកនរនេះ ចឹងហេរ៉ូនេះវា11 spare ហេរ៉ូ11 spare ឃើញទៅពេលដែលខ្ញុំប្រាលូណាខ្ញុំបាន11 spare នៅពេលដែលខ្ញុំប្រាអាតឆាវខ្ញុំបាន11 spare ប៉ុន្តែបើសិនជាករណីខ្ញុំប្រាអានេះវិញនេះអានេះចាំបន្តិចឃើញអានេះវាបានតែ9 spare អញ្ចឹងអ្វីដែលខ្ញុំចង់បានគឺ Water Break នេះគឺខ្ញុំកាត់យក countdown 3 second ហ្នឹងគេវាផ្ដាច់បាន3 second ណាឃើញទេអញ្ចឹងល្អកន្លែងហ្នឹងអញ្ចឹងអាខ្ញុំប្រាកពីនឹង អឺសម្រាប់ practice skill នេះសម្រាប់ខ្ញុំហាត់បានភីអរយធំជាង73ចឹងខ្ញុំដាក់ឲ្យអាចហ្នឹងតែបើភីអរយក្រោម73អត់អាចដាក់ទេវា count down បានតែ2ទេហើយ count down បាន2 count down ដូចមិនបាន count down ចឹងនិយាយទៅហ្នឹងហើយបើបាន 3s count អីអាហ្នឹងវាល្អព្រោះវាអត់ខ្ពស់តែ 3s ហ្នឹងឯងណានឹងរៀងមិនបានប៉ុណ្ណឹងហើយអឺរឿងរឿងទៀតតាកតងទៅនឹង GM update ខ្ញុំសូមទៅកន្លែង API តិចនេះ NPC API ថាយើងចូល website មើលទៅ អឺ GM គាត់នឹងធ្វើការ update តម្លែនៅ item level 8ហ្នឹងឯង level 8ណាទេ GM ផុសរៀងដូចជាមួយថ្ងៃពីរថ្ងៃមុនសុំមើលជារូបភាពបងតាអេសុំមើលជាផុសតោះស្រួលអត់ខើញចឹងឯងអូនេះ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 ចឹងតានสแลតមើលមក អហើយដែលសំខាន់ពេលបច្ចុប្បន្នខ្ញុំអន់ចង់ដល់ថាមិនប្រូមភាសាអង់គ្លេសហ្នឹងហើយដើម្បីយើងយីស្រួលមើលទាំងអស់គ្នាណាផុសថាវៀតណាមហើយអក្សរវៀតណាមយើងនៅដល់ស្ដាប់ហើយមិនមែនអ្នកចេះវៀតណាមនឹងច្រើនទេហ្នឹងហើយលោកត្រាថាអ្នកខ្លះក៏ទៅរៀននៅវៀតណាមហ្នឹងហើយអ្នកខ្លះក៏សញ្ជាតិវៀតណាមចាំមកក៏ចេះមើលហើយយើងខ្មែរអញ្ចឹងយើងមិនចេះមើលប្រូភាសាវៀតណាមវាមិនមែនលក្ខណៈ global ទេតែពេលអញ្ចឹងទៅយើងក៏មិនតម្រូវឲ្យរៀនដែរចេះទៅព្រោះយើងដល់ស្ដាប់ហើយ តោះកុំបាយឆ្ងាយអញ្ចឹងអឺការអាប់ដេតនេះនឹងធ្វើឡើងនៅថ្ងៃទី4ប៉ុន្តែឆ្នាំ2019នេះខ្ញុំមិនទៅដល់ថា GM ក៏ដាក់មិនដែរបើដាក់ឆ្នាំ2019ប៉ុន្តែនេះឆ្នាំ2023ណាអញ្ចឹងអាប់ដេតមិន2019នេះហ្នឹងហើយអញ្ចឹងថ្ងៃទី4ខែ12ឆ្នាំ2023នឹងធ្វើការអាប់ដេតកម្រិតលវ៉ែលរហូតដល់85ណាអាប់ដេតកម្រិតលវ៉ែលរហូតដល់85អាប់ដេតកម្រិតលវ៉ែលរហូតដល់85រួមជាមួយនឹង item ប៉81នេះ ត pues ែជីអមក៏ធ្វើការអាប់ដេតអញ្ចឹងអាយធីមនេ so ះអឺប uh, no. ើយើងគិត uh ថាប៉8ក៏បានប៉ុន្តែនេះជាអាយធីម AP ទេណាខ្ញុំចូលទៅឲ្យមើលតោះនេះកន្លែងនេះ AP អញ្ចឹងកម្រិតលេខនៅ AP គឺយើងអាចចូលបានពីកម្រិតលេខដូចជា75នឹងឲ្យដូចជា75ឡើងអញ្ចឹងបន្ទាប់ពីការអាប់ដេតរួចអ្នកនរហ្នឹងអាប់ level ពី74មកឡើងមក75ហើយហ្នឹងហើយអញ្ចឹងអ្នកនរចុចមកមកហើយយកទី3នេះមកអញ្ចឹងនេះកម្រិតអាយធីមឃើញទេអឺនេះគឺជាផាញ់ pond ap អ្នកទាំងនេះបជាយាមចូលប្រចាំសប្តាហ៍គឺក្នុងមួយសប្តាហ៍ដូចចូលបាន2ដងហ្នឹងហើយហើយក្នុងការចូលនេះយើងចូលបានមួយគីលមួយគីលហ្នឹងហើយនេះ item អានេះ item ធម្មតាទេដែលមានពណ៌វាជាលក្ខណៈថាពណ៌ green ហ្នឹងដឹងស្រាប់ហើយ item មាន3ពណ៌ green ខាឈូកហើយនិង goal ហ្នឹងហើយ3ពណ៌អា goal ខាងជាងគេហើយអា green ហ្នឹងធម្មតាហើយអា a ping ហ្នឹងគឺនេះអាខាឈូកហ្នឹងគឺ item កម្រិត មកຊົມດັ່ງໃດຈັ່ງນີ້아이템ທຳມະດາទេໂດຍຍິງអាចປ້າພອຍເວທາງ1000ໄດ້ບໍ່ດູດັ່ງໃດហើយກຳລັດທີ2ນີ້ນີ້ເຂົ້າໃດອາກາຈຸກຈັ່ງເວຄາງໄດ້ອານຸພິຍເວວ່າຍິງເມືໂຈມຈັດຕາຍສູມັນມັນອ່ອນຍິງຈັດຕາຍສູໄດ້ແນ່ທ່ານຕານີ້ເນາະດັ່ງຊັ້ນເວບຸກ3 state ນະນີ້ນີ້ເຂົ້າໃດຍົ້ມຖ້ອບໄດ້ອັນນີ້ປ້າ5000ພອຍຍົ້ມຖ້ອບດູໂດຍເຈ익ບໍ່ສະບາຍໄດ້ហើយອາຄາງຈັ່ງໃເກນີ້ອັນທີ3ນີ້ນີ້ຄື ចឹងវាបូកច្រើនបូកឈាម4%ខតស្ពីត15ストង20អញ្ចឹងវាមើលតាមប្រភេទក្បាលហើយយើងចង់បានអញ្ចឹងទៅនឹងហើយយើងប៉ះអីយើងយកបែបហ្នឹងណាប៉ុន្តែយើងត្រូវការផောင်း AP ចំនួន15,000រួមជាមួយនឹង item នេះហើយ item នេះมันជាប្រバイទេអ្នកនរគ្នាដោយសារហេតុអីនៅពេលដែលយើងចូល AP ដល់ step ដូចជាទី6វានឹងទទួលបាន item អស់នេះហើយហើយ item អស់នេះអ្នកទទួលបានគឺ ladder ladder gear ក៏នឹងទទួលបាន hub អញ្ចឹងដល់ពេលដែលគាត់បាក់ យើងទៅផាត់ធីមួយគាត់ទៅគឺអាចត្រេតចូលមកក្នុងហេរ៉ូយើងបានហើយតែសំខាន់ជាងគេ leather gear ហ្នឹងក៏ចិត្តល្អផ្ដាល់ item នឹងមកឲ្យយើងអត់ណាអាហ្នឹងណាហ្នឹងហើយជាង item មានច្រើននេះអាវអីក៏មានដែរនេះណាអាវកំរិតល្បា8ណាគំច្រឡំវាជី item ប៉8ណាវាពិតទៅវាកំណត់ល្បា8មែនមកតែមិនជា item ប៉8ទេជី item AP ណាហ្នឹងហើយនេះឃើញទេ chat ពួក item អស់នេះសត្វដូសត្វថានៅក្នុង வை மே ធ្លាក់ប្រអប់ឯណានឹង வை மே ធ្លាក់ប្រអប់បានតលេដគីលទេនេះមើលអាវត់នេះសិនស័រសិនស័របង្ហាញដេមេ120អូអេអភ5%អេមអេហ្វេកតអត់មាននេះសោះស្គីលអាចវេតអូខេអឺនេះខ្ញុំអាចបរហាបានត្រុសត្រុសនឹងហ្នឹងហើយចាំដល់ពេលពេលយើងដឹងស្រាប់ហើយយើងចូលល្វាមខ្លួនឯងទៅហើយចណាយពេលរៀងយូបន្តិចហើយនៅក្នុងការហ្វាមនេះរៀងប្របាក់តិចដែរ អឺមាតតបានតាពីដងទេហើយផនបើយើងគាត់ហ្វាមប្រហែលជាខ្ទង់1ខែ1ខែជាងទេឬក៏2ខែណាបានបានអាយធីមអស់ហ្នឹងហើយអាយធីមអស់ហ្នឹងអ្នកដែលគាត់ជា Leader Guild គាត់អាចលក់ផនវាបានផនវាក្នុងមួយសប្តាហ៍ដូច C បានខ្ទង់ប្រហែលជា2 300ដែរ200ផនអី200មិនខ្ទង់4 500អ่ะហ្នឹងហើយ C បានពេល Leader Guild ហ្នឹងបើសិនជាកណៃ Leader Guild គាត់លក់ផនហ្នឹងឲ្យយើងអញ្ចឹងអ្នកដែលគាត់មាន Guild អាចមកជួយជោងខ្លိုင်းហ្នឹងឲ្យវៃមេឲ្យទទួលបានផនហ្នឹង โอเคអញ្ចឹងពីររឿងដែលខ្ញុំនិយាយហ្នឹងហើយខ្ញុំគិតថាអ្នកទាំងអស់នេះខ្លះក៏ដឹកអ្នកទាំងអស់គ្នាខ្លះក៏មិនដឹកណាហើយបាយយកក្រោយនេះហ្គេមមួយនេះមានអ្នកឆាតប្រសួរដែរអឺហេតុតែសម្បូរអ្នកលក់ហេរ៉ូនិយាយទៅมันมันចាំបាច់សួរហ្នឹងអ្នកទាំងអស់ឲ្យតែពេលបង្កើត server ទៅកន្លងថ្មីតាំងតែមានអ្នកលក់អស់ជារឿងធម្មតាឯងអត់មានណារត់ទៅមុខទៅក្រោយទេណានឹងរត់តែមាន server ថ្មីឬជា server ខ្មែរយើងអាហ្នឹងបានគេរត់ចោលយើងអញ្ចឹងពេលបច្ចុប្បន្នមិនទាន់មាន server ខ្មែរណាចាញ់លេង server វៀតណ Okay, Akon, bye-bye.